ហ្នឹងហើយសួស្តីអ្នកទាំងអស់គ្នាចង់និយាយថាអញ្ចេះអ្នកទាំងអស់គ្នាធ្លាប់គិតពីលក្ខខណ្ឌជីវិតខ្លួនឯងអត់ថាលក្ខខណ្ឌជីវិតខ្លួនឯងឥឡូវហ្នឹងនៅក្នុងចំណុចណាមួយខ្ញុំរៀនពីអ្នកចែករំលែកដែលគាត់មកពីក្រៅប្រទេសថាជីវិតមនុស្សយើងម្នាក់ម្នាក់មាន3លក្ខខណ្ឌទី1ខណៈពេលលក្ខខណ្ឌហ្នឹងគឺយើងមានសុខភាពល្អហើយលក្ខខណ្ឌទី2យើងអាចនឹងមានអត់សុខដែលអាចនឹងមានសុខភាពអត់ល្អហើយលក្ខខណ្ឌទី3គឺយើងអាចនឹងចាក់ចេញទៅមុនអញ្ចឹងសួរថាបើសិនជាក្នុងករណីយើងកំពុងតែមានសុខភាពល្អអាចរកលុយបានណាតើយើងបានធ្វើអីខ្លះបានរៀបចំអីខ្លះសម្រាប់បច្ចុប្បន្នសម្រាប់ពេលអនាគតអ្នកស៊ីអ្នកដែលនៅអត់ទាន់មានគ្រួសារបានរៀបចំអីខ្លះសម្រាប់ខ្លួនឯងហើយនឹងមនុស្សនៅក្នុងបន្ទុកឬក៏គាត់ជាទីស្រឡាញ់ចុះសម្រាប់អ្នកដែលមានគ្រួសារក្នុងខណៈពេលដែលយើងមានសុខភាពល្អយើងបានរៀបចំអីខ្លះដើម្បីគ្រួសាររបស់យើងបច្ចុប្បន្ននិងអនាគតហើយចូលដល់ចំណុចទី2គឺសុខភាពអត់ល្អបើចៃដន្យយើងស្រាប់តែមានបញ្ហាសុខភាពអត់ល្អតែយើងធ្លាប់គិតថាយើងនឹងយកលុយមកពីណាហើយយើងរំខានអ្នកណាពឹងនឹងពឹងអ្នកណាខ្លះដើម្បីឲ្យគេនឹងជួយរ៉ាប់រងទៅលើការព្យាបាលយើងបើសិនជាយើងមានលទ្ធភាពអត់គ្រប់គ្រាន់ទេអាហ្នឹងនិយាយករណីបើយើងសុខភាពអត់ល្អហើយអាសុខភាពអត់ល្អហ្នឹងទាំងអ្នកមានគ្រួសារអ្នកមិនទាន់មានគ្រួសារសិតតែជាអ្វីដែលជា concern ឯព្រោះពេលដែលយើងឈឺគេងនៅលើគ្រែពេទ្យតែយើងគិតឃើញអីមុនគេជំរើសមន្ទីរពេទ្យឬក៏សាច់ប្រាក់អាហ្នឹងអ្នកទាំងអស់គ្នាគិតមើលដោយខ្លួនឯងហើយលក្ខខណ្ឌទី3លក្ខខណ្ឌជីវិតទី3គឺយើងចាក់ចេញទៅលឿនលឿនពេកដោយហេតុផលណាមួយយើងអត់ដឹងទេអញ្ចឹងសួរថាក្នុងលក្ខខណ្ឌទាំង3ហ្នឹងយើងនឹងគិតថាយើងគួរតែធ្វើអីខ្លះដើម្បីឲ្យក្នុងពេលដែលលក្ខខណ្ឌនីមួយៗកើតឡើងហ្នឹងយើងបានត្រៀមរួចរាល់សម្រាប់ប្រឈមនឹងបញ្ហាអស់ទាំងនោះហើយអ្នកដែលនៅពីក្រោយយើងអ្នកដែលជាបន្ទុករបស់យើងឬក៏ជាមនុស្សដែលជាទីស្រឡាញ់របស់យើងហ្នឹងគាត់អត់មានទទួលរងវិបត្តិដោយសារតែយើងពីខ្ញុំទៅវិញគាត់តែចង់និយាយថាបើសិនជាករណីយើងសុខភាពល្អវាប្រសើរហើយយើងអាចរស់នៅបានយូរអង្វែងតែបើយើងសុខភាពអត់ល្អយើងនឹងសម័យថានៅពេលដែលយើងឈឺលើគ្រែពេទ្យយើងអត់ចង់ឲ្យមួយថ្ងៃពេលដែលគេងនៅលើគ្រែពេទ្យគិតថាទី1រើសពេទ្យណាទី2គេងនៅលើគ្រែពេទ្យហ្នឹងហើយត្រូវគិតមើលថាមានលុយសម្រាប់ព្យាបាលបន្តអត់បើសិនជាជំងឺហ្នឹងធ្លាក់នៅក្នុងជំងឺមួយដែលធ្ងន់ធ្ងរហើយតម្រូវការឲ្យការប្រើប្រាស់លក់សាច់ប្រាក់ហ្នឹងជារៀងរាល់ថ្ងៃប្រចាំរហូតដល់យើងហ្នឹងជាសះស្បើយហើយពេលខ្លះมันប្រកាសថាព្យាបាលហើយអាចនឹងជាទៀតពេលខ្លះវាយើងប្រហែលជាខ្លួនយើងអត់ស័ក្តិសមជាមួយនឹងថ្នាំហ្នឹងវាធ្វើឲ្យមានប្រតិកម្មទៅវាធ្វើឲ្យបដាលឲ្យវាមានរឿងវែងឆ្ងាយទៀតបើអ្នកតាមដានព័ត៌មានសង្គមនឹងដឹងហើយថាបញ្ហាសុខភាពឥឡូវវាជាកត្តាចម្បងទី1សម្រាប់ប្រជាពលរដ្ឋខ្មែរយើងហ្នឹងអញ្ចឹងបើសិនជាករណីដែលយើងអត់នៅតើយើងគិតថាយើងនឹងមានបានរៀបចំអីខ្លះសម្រាប់ទុកឲ្យអ្នកដែលគាត់នៅព្រោះពេលខ្លះបើសិនជាយើងឈឺហើយចាយលុយគាត់អស់ហើយសួរថាគាត់មានលុយណាទៀតអញ្ចឹងពេលខ្លះយើងគួរតែសាកត្រឡប់មកគិតវិញថាតើលក្ខខណ្ឌជីវិតនៃ3នៃលក្ខខណ្ឌជីវិត3ប្រភេទហ្នឹងតើយើងនឹងត្រៀមរួចរាល់សម្រាប់លក្ខខណ្ឌទាំង3នឹងហើយនៅដើម្បីឲ្យយើងនឹងមាននៅសេរីភាពផ្លូវចិត្តសន្តិភាពផ្លូវចិត្តក៏ដូចជារឿងផ្សេងផ្សេងដែលអាចចូលមកក្នុងជីវិតហ្នឹងយើងអាចប្រឆាំងជាមួយវាបាន OK វីដេអូនេះមានតែប៉ុណ្ណឹងឯងអរគុណច្រើន។